ដ៏មានតម្លៃពីលោកឈៀងចោដាភ័ក្រអនុប្រធានយុវកថាភិបាលបាទសូមគ្រូជួយបាទពីឡាមកានវេទិកាបាទសូមជួយបាទសួស្ដីបងប្អូនជួបមកទៀតហើយថ្ងៃនេះមានការធ្វើនិយាយជាវីដេអូបែបរំលឹកឡើងវិញនៃកម្មវិធីដ៏អស្ចារ្យមួយគឺអត់មាន review អត់មាន reaction រឿងទេគឺនិយាយពីកម្មវិធីមួយដែលខ្ញុំទៅបានចូលរួមក្នុង movie of the year ដែលជាខ្មែរយើងគឺរឿងប្រចាំឆ្នាំដែលជាប់ចិត្តពីប្រចាំឆ្នាំហ្នឹងហើយអញ្ចឹងមិនបែងតែរឿងទេគឺវាមានដឹងតារាឆ្នាំប្រចាំឆ្នាំផងដែរអញ្ចឹងថ្ងៃទី26ខែធ្នូហ្នឹងគឺខ្ញុំបានទៅចូលរួមកម្មវិធី movie of the year ដែលមានការចូលរួមពីសំណាក់ផលិតកម្មជាច្រើនដូចជា LD Picture កងចាក់ហើយនឹងមហាហង្សនឹងផលិតកម្មផ្សេងៗជាច្រើនទៀតដែលខ្ញុំអត់បានរាប់ចូលព្រោះថាខ្ញុំចាំអត់អស់អសិស្រ័យផងអញ្ចឹងតារាចូលរួមគឺមានច្រើនមែនទែនដូចជាតារាសម្ដែងនៅក្នុងរឿងផលិតកម្មមហាហង្សផលិតកម្ម LD Picture ផលិតកម្មកងចាក់ហើយនឹងផ្សេងៗទៀតគាត់មកជាច្រើនមែនទែនអញ្ចឹងម្ចាស់ sponsor ទាំងអ្នកដឹកនាំរឿងអីមកទាំងអស់អញ្ចឹងគឺថាគាត់មកច្រើនមែនប៉ុន្តែមិនមែនចូលលក្ខណៈជាតារាជ្រើសរើសយកទៅធ្វើជាតារាឆ្នើមអ្នកខ្លះគឺគាត់អត់បានត្រូវគេយកជ្រើសរើសក្នុងតារាឆ្នើមអញ្ចឹងណាព្រោះថាគាត់មកគឺដើម្បីតែចូលរួមអបអរជាមួយប្រតិកម្មរបស់គាត់អញ្ចឹងទៅអញ្ចឹងគឺមានតារាប្រហែលជាប្រុសស្រីប្រុស7អ្នកស្រី7អ្នកដូចជាខ្ញុំចាំអត់សូវច្បាស់ដែរព្រោះដល់ពេលហ្នឹងវាស្ពេច7ព្រោះច្រើនពេកទៅហើយអាឡៃសបាយហូលជ្រាវអីជុំគ្នាអញ្ចឹងគឺថាអាពេលហ្នឹងគឺខ្ញុំចាំឈ្មោះតារាយើងអត់អស់ទេព្រោះថាវាច្រើនពេកហើយក៏ខ្ញុំអត់សូវបាននៅជាប់មកកន្លែងព្រោះមនុស្សច្រើនស្អៀតតែអញ្ចឹងខ្ញុំក៏ដើរទៅទទួលទានភេសជ្ជៈអីដែលខាងលីចិនគេអានដោយតែខាងលីចិនគេបានឧបត្ថម្ភឲ្យគឺមានអ្នកដែលមានសម្បត្តិចូលរួមនោះគឺគេឲ្យញ៉ាំខ្វាយហើយនឹងប៉ប់ខ្វាយនឹងនំចំណីចំណែកអីអញ្ចឹងទៅខ្ញុំក៏អត់បានដើរមើលដូចដល់ដែរប៉ុន្តែខ្ញុំដឹងតែមួយទៀតគឺតារាឆ្នើមដែលជាប់ជីវភីទាំងប្រុសទាំងស្រីហើយនឹងរឿងទាំងបរទេសទាំងខ្មែរអូខេអញ្ចឹងខ្ញុំនិយាយវីដេអូមួយនេះគឺគោលបំណងរបស់ខ្ញុំគឺចង់និយាយពីរឿងដ៏ចម្រុះមួយរបស់បរទេសហើយនឹងរឿងខ្មែរហើយនឹងតារាឆ្នើមប្រុសស្រីនៅស្រុកខ្មែរយើងអញ្ចឹងអត់មានតារាប្រុសស្រីនៅស្រុកបរទេសទេគាត់ថារឿងបរទេសគេយកមកគឺលីចិនគេធ្វើឡើងដើម្បីចង់ដឹងថារឿងណាដែលនៅលីចិនល្បីទេមិនមែនល្បីទូទាំងពិភពលោកល្បីទូទាំងប្រទេសអីទេអញ្ចឹងសម្រាប់លីចិនមួយទេអញ្ចឹងសម្រាប់លីចិនមួយគឺរឿងបរទេសដែលចម្រុះមួយនោះគឺរឿង Avenger Endgame អញ្ចឹងគឺថាប្រហែលជានៅ Endgame នៅ Legion គឺគេមើលច្រើនហើយគេទទួលស្គាល់ច្រើនហើយសម្រាប់រឿងខ្មែរយើងវិញគឺរឿងស្នេហាក្មេងៗដែលជាចំណងជើងអង់គ្លេសគឺ Young Love បងបងប្រកាសឆៃបងពីមកគុំនេះបងតែតែជឿតាមតំណែងបងប្រកាសតែផលិតនៅរឿងស្នេហាក្មេងៗគឺកងចាក់ Picture របស់សំបងសំបងសំបងជឿក្រុមអញ្ជើញមកទៅមានបងចោដាភ័ក្រប្រកលជូននូវពានរង្វាន់ Movie of the Year បាទ The Best Movie សម្រាប់ Legend Cinema អញ្ចឹងគឺចុះរង្វាន់នេះមួយដូចគ្នាដែលរឿងឆ្នាំប្រចាំសប្តាហ៍ប្រចាំឆ្នាំហើយសម្រាប់តួអង្គឯកតួអង្គឆ្នាំតួអង្គឆ្នាំដែលជាតារាប្រុសគឺសម្ដែងក្នុងរឿង Young Love ដូចគ្នាគឺស្នេហាក្មេងៗអ្នកនរនេះគិតមើលថាណាគេខ្សែភាពយន្តល្បីៗនៅកម្មវិធី Movie of the Year នៅថ្ងៃនេះសូមអបអរសាទរសំតិចអូបេរ៉េតស្ងាត់ម៉េះដាក់ភ្លេងឲ្យគុកទីមកបាទអាភ្លេងរត់ធុតអត់ទេ
ៅលើហើយបានទៅលើខាងណាបងប្អូនស្រីឈ្មោះគាត់អីខ្លាំងខ្លាំងតួអង្គប្រុសមុនគេអញ្ចឹងគឺបរិយកំសត់យើងដែលក្នុងរឿងយ៉ាងលើបហ្នឹងគឺបងដេវីតដែលគាត់បានជាប់ជារិភីលេខ1ក្នុងតារាឆ្នាំប្រចាំឆ្នាំហើយសម្រាប់តួអង្គស្រីនោះគឺអ្នកសម្ដែងលេងរងរឿងនាឡិកាដាស់វិញ្ញាណអញ្ចឹងចង់ដឹងថាគេអត់ពីមួយឆ្នាំនេះគាត់គឺជាអ្នកណាយ៉ែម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 យ៉ែ
ទូសំដែងស្រីឆ្នាំចាប់ឆ្នាំ2019របស់រោងយន្តលេខ7 Cinema អរគុណអបអរសាទរខ្លាំងណាស់โอเคអញ្ចឹងគឺគាត់ជាម្ដាយចុងដែលគាត់ឈ្មោះប៉ិនគឺយ៉ាបស្រីពេជ្រអញ្ចឹងគាត់បានជាប់ជាលេខ1ជាតារាស្រីដែលជាប់សមត្ថភាពលេខ1ប្រចាំឆ្នាំគឺតារាស្រីឆ្នើមអញ្ចឹងក្នុងនោះមានតែប៉ុណ្្នឹងទេគឺមានច្រើនទៀតគឺបានព្រឹត្តិការណ៍មួយគឺណែនាំខ្លួនគាត់តែអំពីយ៉ាងអ្វីដែលគាត់ធ្វើឡើងហើយគោលបំណងរបស់គាត់ហើយនឹងគោលបំណងគាត់ដែលធ្វើបច្ចុប្បន្នហ្នឹងហើយនឹងបន្តទៅមុខទៀតមានអីខ្លះអញ្ចឹងហើយគាត់បាននិយាយរៀបរាប់ថាសាច់រឿងរបស់គាត់មានអីខ្លះតាំងពីដើមរហូតមកហើយនឹងរឿងដែលកម្រងព្រឹត្តិថ្មីថ្មីទៀតអញ្ចឹងគាត់បានប្រហើបរឿងរបស់គាត់ក្នុងរយៈកម្មនីមួយៗគឺគាត់បានប្រហើបហើយគឺឆ្នាំក្រោយគឺគាត់មានផលិតរឿងប្រហែលជាមួយរឿងពីររឿងអីប្រចាំឆ្នាំក្រោយទៅទៀតអញ្ចឹងគឺថាមានច្រើនមែនទែនសម្រាប់ខ្មែរយើងខែឆ្នាំក្រោយហ្នឹងគឺសម្រុកខ្លាំងមែនទែនគឺអត់ឲ្យចិត្តជនខ្មែរយើងគឺអត់សង្កត់ចិត្តទេហើយសម្រាប់រឿងហ្នឹងគឺរឿងចង់តាមដានហ្មងមិនចេះរឿងឲ្យថ្មីថ្មីផ្លែផ្លែអារម្មណ៍អីទេគឺរឿងតបវគ្គមុនមកហ្មងអញ្ចឹងគឺថាខ្ញុំអាចនិយាយបានគឺថាមិនខ្ញុំនិយាយ spoil ទេគួរថាអ្នកខ្លះតើនឹងឃើញមានគេថតមានព័ត៌មានគេផ្សព្វផ្សាយច្រើនមែនទែនគឺខ្ញុំនិយាយទៅក៏ spoil ទេអញ្ចឹងសម្រាប់ថាខ្ញុំនិយាយហ្នឹងណាអូខេអញ្ចឹងរឿងថ្មីដែលផលិតកម្ម Audition Feature ចេញខែក្រោយខែក្រោយទេខែក្រោយក៏ត្រូវឆ្នាំក្រោយហើយអូខេឆ្នាំក្រោយហ្នឹងគឺគាត់ផលិតរកាវគ្គ2នៃការដាក់វិញ្ញាណដែរតោះមកវគ្គ1ប៉ុន្តែវាមិនមែនជាចរងជើងតារាទេគឺគាត់ដូចចរងជើងគឺនិរិកាអេមិននិរិកាគឺអានខ្មែរឬអានជញ្ជាំងក្រហមចឹងហ្នឹងហើយអញ្ចឹងគឺអង់គ្លេសវិញស្រួលយល់ជាងគឺ The Clock Red The Red Wall ដែលគឺគាត់ម្ចាស់ប្រតិកម្មហ្មងគឺលោកលីដាគាត់បានប្រហើបថាគាត់នឹងមានកម្រងផលិតរឿងមួយហ្នឹងហើយដាក់ចរងជើងបែបអញ្ចឹងអានឹងគឺជាក់លាក់ 100% ហ្មងហើយបន្តមកគឺរឿងទី2គឺរឿង The Last Take ហ្នឹងហើយអញ្ចឹងគឺថាខ្ញុំចាំបានប៉ុណ្្នឹងហើយសម្រាប់រឿងរបស់មហាហងដូចមានជារឿងខ្មោចតៃហោងរឿងកៅអីចុងក្រោយហើយសម្រាប់រឿងកងចាក់វិញគឺមានរឿង
នឹងអញ្ចឹងសម្រាប់រឿងមួយទៀតគឺខ្ញុំអត់ដឹងថាក្នុងផលិតកម្មណាទេប៉ុន្តែខ្ញុំដឹងថាអ្នកផលិតឡើងគឺដល់អ្នកស្រីពាន់ភួងបុប្ផាដែលគាត់ផលិតរឿងនេះឡើងគឺអ្នកអស់នេះគាត់ទៅស្គាល់ឈ្មោះគាត់នឹងគឺគាត់ផលិតរឿងនឹងរយៈពេល2វគ្គមកហើយអញ្ចឹងវគ្គ1នេះគឺវគ្គ3ហើយគឺកម្រៃ25ឆ្នាំវគ្គ3ហើយ poster នឹងគឺខ្ញុំមានដាក់មើលដែរអញ្ចឹងប្លែកមែនទែនគឺថា poster នឹងគឺមានកម្រៃ25ឆ្នាំគឺមានផ្ទៃពោះហើយមានផ្ទៃពោះហ្មងចឹងដឹងថាមានផ្ទៃពោះមួយណាគេទេដឹងមួយពូពូកដោបហើយមានផ្ទៃពោះដូចគ្នាដឹងដែរកដោបចង់ញ៉ាំ hot dog ចុះហល់ឡើងមានកោនៅកដោបចឹងខ្ញុំគិតថាមានប៉ុណ្្នឹងឯងសម្រាប់ movie of the year ដែលខ្ញុំនិយាយជា event ដែលខ្ញុំបានចូលរួមនោះគឺមានប៉ុណ្្នឹងឯងហើយអ្វីខ្ញុំដឹងគឺខ្ញុំនិយាយបាត់អស់ហើយគឺអត់មានលក្ខលៀមទេហើយអ្វីខ្ញុំអត់ដឹងគឺខ្ញុំអត់និយាយទេកុំឲ្យខុសហើយខ្ញុំក៏មានប្រកាសថាខ្ញុំនិយាយទាំងអស់នោះគឺត្រូវដែរចឹងអ្នកអស់នេះក៏តើជឿខ្ញុំហើយក៏កំទាន់ថាខ្ញុំអីដែរព្រោះអាចនិយាយ comment បានព្រោះខ្ញុំនិយាយនេះតាមយល់ឃើញកម្រិតរបស់ខ្ញុំហើយនឹងការចូលរួមសកម្មភាពរបស់ខ្ញុំអូខេអញ្ចឹងវីដេអូមួយនោះគឺមានតែប៉ុណ្្នឹងឯងអ្នកអស់នេះយល់វិញដែរចំពោះការនិយាយរបស់ខ្ញុំហើយនឹងរឿងថ្មីៗដែលចេញមកក្រោយទៀតអ្នកអស់នេះចូលចិត្តចាប់អារម្មណ៍ចង់តាមដានទៀតអត់អញ្ចឹងក៏ផ្លេចជួយ comment មកចាំខ្ញុំធ្វើវីដេអូឲ្យដល់ពេលដែលគេជិញ trailer រឿងថ្មីឬថ្ងៃចាប់យ៉ាងធ្វើការអូខេអញ្ចឹងចាំ complete inbox ហើយ like page អ្នកមួយផងនិង subscribe YouTube អ្នកមួយផងអូខេ bye bye